តើកូនប្រុសយើងទៅណាទៅរត់នៅក្នុងបន្ទប់ក៏មិនឃើញរត់ខាងក្រៅផ្ទះក៏មិនឃើញតើកូនយើងទៅទីណាទៅ អូយចាយបើរកមិនឃើញណាទៅរកក្នុងបន្ទប់នេះរាត្រីទៅឃើញហើយ យើងមិនទាន់ចង់ស្លាប់ទេឯងកុំសម្លាប់យើងឲ្យសោះណា មែនហើយ បើសិនមិញមិនចង់ស្លាប់ទេមិញកុំចង់ចេះដឹងរឿងក្មេងចាស់ណាស់ដែលចាស់ក្មេងណាស់ដែលក្មេង នេះនាងរាត្រីវាមិនដែលបោះជូតបន្ទប់វាទេអីមិនបានជាស្អួយដូចជាកម្រុងខ្មោចបែបនេះអូយ ចែក្បោច ថ្មីប្លែកអស្ចារ្យមិនធ្លាប់មានជាមួយនឹង Hot Dog 1 2 3ជា Hot Dog ចំនួនថ្មីដែលមានការសម្រិតសម្រាំងនិងលាយគ្រឿងពិសេសពីចុងភៅថ្នាក់ជាតិដែលមានបទពិសោធន៍ជាង30ឆ្នាំ Hot Dog 1 2 3មានពីររសជាតិ Hot Dog 1 2 3រសជាតិហឹរនិង Hot Dog 1 2 3រសជាតិផ្អែមហឹរ Hot Dog 1 2 3ជាតិអីជាតិយ៉ាងនេះ តើយើងត្រូវធ្វើយ៉ាងម៉េចទៅកញ្ចប់នេះហាខ្មោចនេះរាត្រីវាជិះក្នុងផ្ទះចែបានហើយតែប៉ុណ្ណឹងណាប្រកាសជាលែងមានអ្នកជួបផ្ទះចែនៅទៀតហើយ មែនហើយមីងខ្ញុំបារម្ភណាស់នេះ ហីអញបារម្ភអីកញ្ចប់ គឺខ្ញុំបារម្ភពីលោកប្រុសសិតព្រោះថាខ្លាចនឹងរាត្រីនោះមកច្បាច់កយកជាមួយលោកប្រុសសិតទៅបាត់ហ្នឹងណា អូយរឿងហ្នឹងណាយើងក៏បារម្ភដែរនេះលោកប្រុសសិតនៅក្មេងណាស់បើសិនជានេះរាត្រីវាសម្រាប់លោកប្រុសសិតខ្លាចទៅជាខ្មោចដូចជាវាអូយស្ដាយងាប់ហើយណែទុកតែ3 4ឆ្នាំទៀតណាមិញនេះប្រកាសជាសេរីសរងលោកប្រុសសិតបានជាមិនខាន អូយមីងហើយសេរីសរងយ៉ាងម៉េចហ្នឹង អមិននិយាយលេងហ្នឹងណាអូយអូយអូយនេះរាត្រីអូយអូយណែហើយហើយហើយឯងចេញមកកណ្ដាលថ្ងៃធ្វើអីហ្នឹងណែយើងមិនទាន់ចង់ស្លាប់ទេឯងកុំសម្លាប់យើងឲ្យសោះណា មែនហើយ បើសិនមិញមិនចង់ស្លាប់ទេមិញកុំចង់ចេះដឹងរឿងក្មេងចាស់ណាស់ដែលចាស់ក្មេងណាស់ដែលក្មេង អូយចាចាមិញមិញដឹងឲ្យក្មួយ បើសិនមិញដឹងគឺល្អហើយកុំឲ្យតែខ្ញុំដឹងថាបងកញ្ចប់ហើយនឹងមិញបំបីបំបាក់ស្នេហាខ្ញុំមិញនឹងមិនអាចរស់នៅទីនេះទៀតទេ បងបងក៏ដឹងដែរអូន ប៉ិតប៉ិតមែនឲ្យក្មួយនេះកញ្ចប់នេះបាត់ខ្មោចនេះត្រីតណាបាត់ហើយនឹង អូយប្រហែលជាវាទៅបាត់ហើយមីង យីនឹងខ្មោចនេះទៅភ្លេចមកភ្លេចតែម្ដងហើយរកតែឯងសំលេចឆ្នោតបន្តិចមិនបាន អូយមីងខ្មោចលងប៉ុណ្ណឹងហើយនៅរកលេខឆ្នោតទៀត មិននិយាយលេងតាតែបើសិនជាវាឲ្យអា3លេខក៏ល្អដែរ អូយកូនសិតអើយកូនសិតហើយកូនណាបាត់តាណាទៅមិនបានចំម៉ែរត់មិនឃើញចឹងអូកូនសិតនេះកូនមកដល់ហើយកូន អ្នកម៉ែនេះអ្នកម៉ែកាត់អីហ្នឹងបានជាអ្នកម៉ែភ័យសន់ស្លោបែបនេះ អូយមិនអោយម៉ែភ័យសំស្លោយ៉ាងម៉េចព្រោះតាកូនណាកំពុងតែនៅជាមួយនឹងខ្មោចនោះអី តើអ្នកណាគឺជាខ្មោចទៅអ្នកម៉ែ អូយមានអាណាទៀតគឺនាងរាត្រីនឹងហើយនេះម៉ែឮថាកូនណាទៅដើរលេងនៅចំការដងជាមួយនឹងនាងរាត្រីមែនទេកូន អ្នកម៉ែមិនបានជាគ្រប់គ្នាក៏ហក់ខ្ញុំថាអូយរាត្រីគឺជាខ្មោចបែបនេះ មិនអោយប្រាប់យ៉ាងម៉េចព្រោះថានាងរាត្រីវាស្លាប់មែននោះអីកូន ចុះហេតុអីបានជាអូនរាត្រីត្រូវស្លាប់ចឹងអ្នកម៉ែ រឿងនេះគឺវាវែងឆ្ងាយណាស់កូននាងរាត្រីនាងរាត្រីឯងញ៉ាឆាប់អត់ក្បាលចេញមកនេះឯងញ៉ាខានបាំងបន្ទប់យើងពី3ខែហើយនេះឯងចង់ស្នាក់នៅទីនេះ free មែនទេ អូយចែគ្នានៅក្មេងហើយគ្នាក៏មិនទាន់មានការងារធ្វើហើយគ្នាមកពីស្រុកតែម្នាក់ឯងតែតតែតគ្មានទីពឹងទេអញ្ចឹងហើយគ្នាមិនបានបងបន្ទប់ចាឯងដោយសារតែគ្នាគ្មានលុយបងនឹងហើយអញ្ចឹងហើយចាឯងនេះបើគ្នាមិនបានបងពីមួយខែហើយគាត់តែលើកលែងឲ្យគ្នាពីមួយឆ្នាំទៀតទៅ អើយកញ្ចប់ឯងញ៉ាបិទមាត់ដល់ស្អុយក៏គ្រប់របស់ឯងទៅបើសិនជាយើងធ្វើការបែបនេះស្មានតែយើងមានផ្ទះធំទំនងខ្ពស់ហើយនឹងមានកញ្ចាក់ដូចជាឯងបែបនេះមែនទេ អូយចែចាឯងណាចិត្តស្លាប់ចូលក្រាមឈូទៅវិញហើយចាឯងនេះគួរតែចិត្តល្អទោះបីជាមុខចាឯងអាក្រក់តែចាឯងមកចិត្តល្អយងក៏ចាឯងនេះមានសេរីសួស្តីដែរ អើយកញ្ចប់នេះឯងញ៉ាកំពុងតែជេរយើងមែនទេ អូយខ្ញុំមិនបានជេរចាឯងទេ អើបើសិនជាបានជាឯងបិទមាត់របស់ឯងទៅនាងរាត្រីនាងរាត្រីហុយហុយមិនបានជាទ្វារបើកចឹងអូយហើយក្លិនឯងក៏ស្អុយម្លេះនេះនាងរាត្រីវាមិនដែលបោះជូតបន្ទប់វាទេអីមិនបានជាស្អុយដូចជាកម្រុងខ្មោចបែបនេះអូយ អូយចាខ្ញុំសង្ស័យតែដូចនៅក្នុងទូរស័ព្ទទេចែមនុស្សស្រីស្អាតបាតតែក៏មើលបន្ទប់ស្អុយក៏គ្រប់ដូចជាកម្រងខ្ញុំសង្ស័យតែនាងរាត្រីវាអញ្ចឹងដែរទេចែ អឺបើអញ្ចឹងល្អហើយយើងអាចឆាប់ចូលទៅក្នុងទៅបើសិនជាយើងឃើញបន្ទប់របស់យើងខ្ទេចខ្ទីអស់ហើយយើងនឹងប្រលះវាណានៃតែម្ដង បើអញ្ចឹងក៏ចូលទៅចែ មកណែ អញជួយរកមើលយើងមើលវាតពួននៅកន្លែងណាមិនបានជាមិនឃើញក្បាលវាអញ្ចឹងអូយកលិនស្អុយដល់នេះ ចាយក្បាល នេះនេះត្រីវាស្លាប់បាត់ហើយជួយផងជួយផងរឿងគឺវាបែបនេះហើយកូនម៉ែក៏មិនដឹងថានាងរាត្រីវាស្លាប់ដោយរបៀបណាដែរក៏ប៉ុន្តែឥឡូវនេះវាស្លាប់ខ្លាចជាខ្មោចបាត់ហើយកូន បានហើយអ្នកម៉ែអ្នកម៉ែជប់ប្រឌិតរឿងកុហកខ្ញុំទៀតទៅពួកខ្ញុំនៅក្មេងណាស់គឺខ្ញុំមិនទាន់កើតរឿងប្តីផ្ដាស់ទេខ្ញុំគ្រាន់តែអាណិតអូនរាត្រីទេព្រោះអូនរាត្រីគឺជាក្មេងស្រីស្លូតបូត កូនសើតនេះកូនមិនជឿម៉ែទេអីឬមួយក៏កូនគិតថាម៉ែកុហកកូន បានហើយអ្នកម៉ែគឺខ្ញុំមិនចង់ស្លាប់ទៀតទេខ្ញុំសុំអ្នកម៉ែទៅខាងក្រៅសិនហើយ អូយកូនសើតកូនសើតអូយនេះយ៉ាងម៉េចហ្នឹងមិនបានជាកូនសើតតែមិនស្ដាប់ខ្ញុំអញ្ចឹងនេះអូយ អូយម៉ែគ្រូខ្មោចអីក៏ពួកខ្ញុំហ្នឹងណាអូយក្រែងម៉ែគ្រូជាគ្រូចាប់ខ្មោចអីហើយមិនបានខាច់ខ្មោចអញ្ចឹង អូយគឺមកពីយើងភ្ញាក់ហ្នឹងណាហើយពួកឯងទាំងពីរមករកយើងមានការអី អូយម៉ែគ្រូម៉ែគ្រូជួយពួកខ្ញុំផងខ្មោចនាងរាត្រីវាចេញលោកពួកខ្ញុំកណ្ដាលថ្ងៃតែម្ដងហើយ មិនមែនហើយម៉ែគ្រូម៉ែគ្រូជួយធ្វើរបស់អីខ្ញុំពាក់មួយមកដើម្បីកុំឲ្យខ្មោចនាងរាត្រីឡំ អូអញ្ចឹងទេអីណែណែពួកឯងទាំងអស់គ្នាកុំភ័យឲ្យសោះយើងមានវិធីនេះពួកឯងណាយកអំបោះសីមានេះយកទៅចងជាប់ដៃម្នាក់មួយទៅនាងខ្មោចនោះមិនអាចប៉ះពាល់ពួកឯងបានឡើយ ម៉ែគ្រូខ្ញុំសុំ2 3ទៀតមកខ្ញុំម៉ែយកមកចងកដៃចងកជើងហើយចងកនេះកុំឲ្យខ្មោចនាងរាត្រីវាប៉ះពាល់ខ្លួនតាខ្ញុំបាន ហើយចងអីក៏ចងម៉េះចងតែមួយនឹងទៅខ្មោចនឹងវាធ្វើស្អីមិនកើតទេ មែនអីម៉ែគ្រូខ្ញុំអរគុណច្រើនហើយបើអញ្ចឹងខ្ញុំទៅវិញសិនហើយណាម៉ែគ្រូ ឈប់ណែណែចង់ទៅណា ហើយយ៉ាងម៉េចហ្នឹងម៉ែគ្រូ លុយមួយខ្សែ10000 អេម៉ែគ្រូមិនក៏មិនយកកបិតយកមកអាកខ្ញុំហត់ឈាមទ្រូគ្រុកតែម្ដងទៅអីក៏ថ្លៃម្ល៉េះ ណែរបស់សាកសិតវាថ្លៃអញ្ចឹងហើយឲ្យឬក៏មិនឲ្យឥឡូវនេះ អូយគ្មានលុយឲ្យទេនេះម៉ែគ្រូមានតែហត់ដក1 2 3រសជាតិហឹរយកហើយ ខ្ញុំមកក៏មានហត់ដកដែររសជាតិផ្អែមហឹរយកតែម៉ែគ្រូ ខ្ញុំទៅសិនហើយណា ហត់ដក1 2 3យើងពីរអ្នកនឹងល្ងងដល់ហើយនេះខ្សែសីមាមួយខ្សែយើងយកតែ10000ទេពីរអ្នកអត់ទៅ20000តើតែពួកគេបែរជាឲ្យហត់ដក1 2 3យើងឡើងពីប្រអប់អូយចំណេញលើកកត្មងហើយនេះ អូយហើយបាត់សមល់តាណាទៀតហើយនេះណែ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 ជាប់ឈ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 ប់ អូយចែហើយមានរឿងអីខាត់ការងារខ្ញុំអស់ហើយនេះ អូយយើងតបកក្បែរលុះខូលហើយនេះឯងមានឃើញកូនប្រុសរបស់យើងអត់ អូយខ្ញុំមិនដឹងទេ តើកូនប្រុសយើងទៅណាទៅរត់នៅក្នុងបន្ទប់ក៏មិនឃើញរត់ខាងក្រៅផ្ទះក៏មិនឃើញតើកូនយើងទៅទីណាទៅ អូយចែបើរកមិនឃើញណាទៅរកក្នុងបន្ទប់នេះរាត្រីទៅឃើញហើយ អុយអាតបលយោនេះមិនបានជាឯងឲ្យយើងទៅរកកូនប្រុសរបស់យើងនៅក្នុងបន្ទប់រៀងរាត្រីអញ្ចឹង អូយចែបើចាឯងរត់នៅក្រៅផ្ទះក៏មិនឃើញហើយរត់នៅក្នុងផ្ទះក៏មិនឃើញរត់នៅក្នុងបន្ទប់ក៏មិនឃើញអញ្ចឹងមានតែនៅក្នុងបន្ទប់នេះរាត្រីនឹងហើយអូយបានហើយខាត់ការងារខ្ញុំអស់ហើយនេះ អុយអាតបលយោនេះវារីកបុកឯងទាំងរស់តែម្ដងហើយនេះចាំមើលកូនសិតម៉ែប្រាប់មិនជឿគេថាមិនជឿសម្ដីចាស់ប្រកាសជាសាលាដៃធេងហើយ ថ្មីប្លែកជាមួយនឹងហត់ដក1 2 3ហត់ដក1 2 3គឺជាហត់ដកចំនួនថ្មីដែលមានការផ្សំគ្រឿងយ៉ាងពិសេសពីចុងភៅថ្នាក់ជាតិដែលមានជំនាញជាង30ឆ្នាំមកហើយ ហត់ដក1 2 3មានពីររសជាតិដូចជារសជាតិហឹរនិងរសជាតិផ្អែមហឹរក៏ប៉ុន្តែបងប្អូនត្រូវចំណាំហត់ដក1 2 3តែមានអក្សរអង់គ្លេសដាក់ថា Lucky និងនិមិត្តសញ្ញារូបរាខុនជាសម្គាល់ហត់ដក1 2 3ឆ្ងាញ់អីឆ្ងាញ់យ៉ាងនេះ បងសិតនេះបងមានកាយមែនទេ អូគឺបងមិនមានអីទេគឺបងយករបស់ខ្លះមកឲ្យអូន គឺរបស់អីទៅ នេះអូនអូនយកទៅ នេះ បងឲ្យលុយខ្ញុំធ្វើអីហេតុអីក៏ច្រើនម្ល៉េះ អូនយកទៅបើសិនជាអូនមិនយកអូនបានលុយមកពីណាដើម្បីបង់ថ្លៃបន្ទប់ឲ្យម៉ែបង តែលុយនេះច្រើនណាស់ខ្ញុំអត់ហ៊ានទទួលយកទេ អូនយកទៅបើសិនជាអូនមិនយកបងច្បាស់ជាពិបាកចិត្តជាងមិនខាន អញ្ចឹងខ្ញុំអរគុណបងច្រើនហើយតែខ្ញុំនឹងសន្យាថាពេលខ្ញុំមានការងារធ្វើខ្ញុំនឹងរកលុយសងបងវិញ អូនមិនបាច់សងបងទេចាត់ទុកថាលុយនេះបងឲ្យអូនទៅចុះ ចាស់បង អញ្ចឹងបងទៅខាងក្រោមសិនហើយណា ចា